រឿងរ៉ាវមួយនេះគឺនិយាយអំពីព្រះសង្ឃមួយអង្គហើយនឹងកូនសិស្សម្នាក់បាននិមន្តដើរចូលទៅក្នុងព្រៃមួយនៃទឹកដីខេត្តព្រះវិហារជួរភ្នំត្បែងដោយដែលយើងដឹងស្រាប់ហើយថាទឹកដីព្រៃភ្នំត្បែងនៃខេត្តព្រះវិហារវាគឺជាទឹកដីព្រៃមួយដែលពោពេញទៅដោយច្រាបហើយនឹងអាថ័ន្តក៏ប៉ុន្តែបើទោះបីជាព្រះសង្ឃមួយអង្គនោះដឹងថាទឹកដីព្រៃនោះប្រកាសជាជួបរឿងរ៉ាវអាក្រក់យ៉ាងណាក៏ដោយប៉ុន្តែលោកនៅតែជំនះនិមន្តធ្វើធុដងចូលទៅក្នុងព្រៃនោះដើម្បីបដិបត្តិធ្វើវិបស្សនារៀនធម៌ក្នុងការបំពេញនៅកុសលផលបុណ្យរបស់លោកដោយកូនសិស្សរបស់លោកគឺគេតែងតែតាមបម្រើលោកហើយលោកឪធុដងមួយអង្គនេះគឺមានព្រះនាមថាលោកឪឌឿនចំណែកឯកូនសិស្សរបស់លោកវិញគឺគេមានឈ្មោះថាឆេនគឺគេតែងតែតាមបម្រើលោកឪមិនដែលគិតពីការនឿយហត់ឡើយបើទោះបីជាលោកឪឌឿននិមន្តទៅដល់ទីណាក៏ដោយមកយ៉ាងវិញទៀតឆេនក៏ជាកូនសិស្សសំណប់របស់លោកឪផងដែរដោយឆេនគ្រាន់តែលោកឪធ្វើវិបស្សនាបដិបត្តិធម៌នៅខាងក្រោមដើមឈើមួយគេក៏មិនរងចាំយូរបានដើរចូលទៅក្នុងព្រៃដើម្បីរកអស់ត្រៀមដុតបំភ្លឺនៅពេលយប់នេះក្នុងព្រៃនោះដោយបន្ទាប់ពីឆេនគេលីអស់ដែលគេរកបានគេក៏បានយកអស់នោះមកកជាកំណរទល់មុខលោកឪដែលលោកឪកំពុងតែធ្វើភាវនាធម៌ដោយពេលដែលគេកអស់ទល់មុខលោកឪហើយគេក៏ចាប់ផ្ដើមបង្កាត់ភ្លើងដើម្បីដុតបញ្ឆេះទៅលើអស់នោះក្នុងការត្រៀមបំភ្លឺពេលយប់ក្នុងព្រៃដើម្បីការពារពីពពួកសត្វអាសេរពឹសហើយនិងសត្វដែលកាច់សាហាវដោយហេតុថាសត្វព្រៃគឺពួកវាខ្លាចភ្លើងអញ្ចឹងហើយបើយើងដុតភ្លើងក៏អាចជួយការពារយើងបានច្រើនដែរមកយ៉ាងវិញទៀតខណៈពេលនោះគឺវាចូលល្ងាចក្បាលប្រលប់ទៅហើយនៅបន្តិចក្រោយមកទៀតក៏ចាប់ផ្ដើមងងឹតតែម្ដងដោយនៅពេលនោះលោកឪឌឿនគឺលោកគិតតែពីតាំងចិត្តឲ្យស្ងប់ដើម្បីគង់អង្គុយធ្វើតាំងសមាធិភាវនាធម៌ចំណែកឯឆេនវិញក៏ព្រោះតែគេអស់កម្លាំងពីការដើរតាំងពីព្រឹករហូតដល់ល្ងាចនោះគេក៏បានដាក់ក្បាលដេកលក់នៅលើថ្មក្បែរលោកឪដោយស្ថានភាពនៅក្បាលប្រលប់ក្នុងព្រៃនោះគឺវាមើលទៅធម្មតាហាក់បីដូចជាមិនគួរឲ្យខ្លាចអីប៉ុន្មានទេនៅក្នុងព្រៃក៏ប៉ុន្តែនៅកន្លងជាងពីកដាលអាត្រៀតក៏ស្រាប់តែរឿងរ៉ាវដ៏ព្រឺព្រួចក៏ចាប់ផ្ដើមកើតឡើងដោយមិនដឹងថាមានពពួកអមនុស្សខ្មោចព្រៃវាចេញមកពីណានោះទេមកឈរក្បែរទូលមុខឆេនខណៈពេលដែលគេកំពុងតែដេកមើលទៅសភាពលក្ខណៈមុខមាត់ខ្មោចព្រៃនោះវាពិតជាអាក្រក់ខ្លាំងមែនទែនមុខមាត់ឡើងរលេះរលួយចំណែកឯភ្នែកវិញឡើងក្រហមតែតញោមអើយកុំធ្វើអីកូនសិស្សអាត្មាឲ្យសោះពីព្រោះថាគ្នានៅក្មេងយ៉ាអាសង្កចាស់ឯងកុំមកចេះដឹងរឿងអញចង់បានអាក្មេងនេះទៅធ្វើបរិវារអញមួយឯងក៏ចង់ស្លាប់ទៅជាមួយនឹងវាដែរមិនអីទេបន្តិចទៀតនេះអញនឹងបំពេញបំណងឯងបានហើយញោមគ្រាន់តែញោមមានគោលបំណងប្រព្រឹត្តអាក្រក់គឺវិបាកណាស់ទៅហើយសូមញោមរៀនតាំងចិត្តធ្វើតែអំពើល្អទើបញោមអាចទៅចាប់ជាតិចាប់កំណើតបានណាស់ញោមបើញោមនៅតែបន្តមានគំនុំគុំគួនសាងតែអំពើបាបធ្វើបាបដល់អ្នកដទៃនោះញោមនឹងคล้ายទៅជាសភាពលក្ខណៈបែបនឹងជារៀងរហូតបានហើយអាសង្កចាស់ឯងមិនបាច់ជម្រាបបណ្ដៅអញទេយ៉ាងណាក៏ដោយពួកឯងត្រូវតែស្លាប់คล้ายទៅជាបរិវាររបស់អញខ្មោចព្រៃនោះវាធ្វើទុកមកម្នេញទៅលើឆេនមិនបានក៏ព្រោះតែដោយសារតែបុណ្យបារមីរបស់លោកឪក៏ប៉ុន្តែបើទោះបីជាវាបានប៉ាន់ខ្ទាតដេកនៅលើដីក៏ពិតមែននៅពេលនោះវាក៏បានស្ទុះងើបម្ដងទៀតដើម្បីធ្វើទុកបុកម្នេញដល់ឆេនហើយនឹងលោកឪឌឿនដោយមើលទៅខ្មោចព្រៃនោះវាហាក់បីដូចជាកំពុងតែខឹងលោកឪឌឿនយ៉ាងខ្លាំងឆេនបន្ទាប់ពីគេភ្ញាក់ពីដេកដឹងខ្លួនគឺគេបានត្រឹមតែឈរត្រឹងភ្លឹកគាំងស្មារតីដោយហេតុថាមើលទៅវារន្ធត់ខ្លាំងពេកលោកតាតើធ្វើយ៉ាងម៉េចទៅមិនអីទេញោមតាំងចិត្តតាំងស្មារតីមិនបាច់ចំភ័យខ្លាចអីឡើយអា
សង្កចាស់ឯងពិតជាមិនមែនសង្ឃធម្មតាទេតែមិនអីទេទោះបីជាយ៉ាងណាក៏ដោយថ្ងៃនេះឯងនឹងអញត្រូវតែស្លាប់មកខាងពីគ្នាបន្ទាប់ពីខ្មោចព្រៃនោះវានិយាយបែបនឹងហើយវាក៏បានរត់សម្ដៅទៅកាន់លោកឪក៏ប៉ុន្តែនៅពេលដែលវារត់ទៅក្បែរទៅជិតដើម្បីធ្វើទុកបុកម្នេញដល់លោកឪក៏ស្រាប់តែវាក៏ត្រូវបានប៉ាំងខ្ទាតយ៉ាងមួយទំហឹងពីលោកឪរហូតដល់ដួលដេកនៅលើដីត្រូវភ្លើងឆាបឆេះពេញលើរូបរាងកាយក្តៅក្រហល់ក្រហាយហើយនឹងស្រែកអើកងពេញព្រៃតែម្ដងក៏ប៉ុន្តែខ្មោចព្រៃនោះបន្ទាប់ពីវាស្រែកវាក៏បានស្ទុះងើបហើយបញ្ចេញឫទ្ធិអំណាចរបស់វារហូតដល់ភ្លើងដែលកំពុងតែឆាបឆេះលើរូបរាងកាយក៏បានត្រូវរលត់រហូតដល់វាក៏បានធាក់ឆេនធ្វើឲ្យឆេនគេក៏បានប៉ាំងខ្ទាតទៅយ៉ាងឆ្ងាយមិនត្រឹមតែប៉ុណ្ណោះនោះទេវាថែមទាំងទៅច្របាច់កដល់ឆេនទៀតផងក៏ប៉ុន្តែសំណាងល្អនៅពេលនោះដោយឆេនមានខ្សែកតាគុតដែលបានមកពីលោកឪឌឿនផ្ដល់ឲ្យពាក់លើកដើម្បីការពារទៅលើពពួកសភាវៈអាក្រក់ទាំងនោះឯងពេលដែលខ្មោចព្រៃនោះប៉ាំងខ្ទាតរហូតដល់ធ្លាក់លើកំណោអស់ភ្លើងក៏បានឆាបឆេះនៅលើរូបរាងកាយម្ដងទៀតលោកឪជួយកណាផងកណាខ្លាចហើយកណារៀងចាលហើយកដៅណាកណាដឹងខុសហើយសូមលើកទោសដល់កណាផងដោយខ្មោចព្រៃនោះនៅខណៈពេលដែលកំពុងតែស្រែកក្តៅក្រហល់ក្រហាយក៏បានអង្វរកសុំលោកឪជួយសណ្ដោសប្រណីដល់វាបើទុកបន្តិចទៀតនេះព្រលឹងវិញ្ញាណរបស់វានឹងត្រូវកំចាយដោយសារតែភ្លើងនោះមិនខាតអញ្ចឹងហើយដោយសារថាលោកឪគឺជាអ្នកដែលតែងតែសណ្ដោសប្រណីដល់សត្វលោកក៏បានសូត្រមន្តរបស់លោកដើម្បីពន្លត់ភ្លើងដែលកំពុងតែឆេះទៅលើពំនប់អស់ហើយឆេះទៅលើខ្លួនប្រាណរបស់ខ្មោចព្រៃដោយសារថាបុណ្យកុសលរបស់លោកមួយស្របក់ក្រោយមកក៏ស្រាប់តែភ្លើងដែលកំពុងតែឆាបឆេះនៅលើពំនប់អស់ក៏ត្រូវបានរលត់ឈប់ឆាបឆេះលើខ្លួនប្រាណរបស់ខ្មោចព្រៃទៀតបន្ទាប់ពីភ្លើងឈប់ឆាបឆេះលើខ្លួនប្រាណរបស់វាក៏បានអរគុណសូមខមាទោសលោកឪណាអរគុណហើយដែលទុកជីវិតឲ្យកណាពិតជាអាក្រក់ណាស់ឲ្យកណាសូមខមាទោសដែលធ្វើអាក្រក់ទៅលើកូនសិស្សហើយនឹងព្រះគុណម្ចាស់នេះប្រសិនបើគុណម្ចាស់មិនសណ្ដោសប្រណីដល់កណាទេអំណាចនៃបុណ្យកុសលរបស់ព្រះគុណម្ចាស់ប្រហែលជាត្រូវបានកំចាយព្រលឹងវិញ្ញាណរបស់កណាមិនអាចទៅចាប់ជាតិចាប់កំណើតបានឡើយនឹងហើយញោមអាត្មាក៏មានអារម្មណ៍ថាខុសចំពោះញោមដែរចាប់ពីថ្ងៃនេះតទៅសូមញោមរៀនសាងតែអំពើល្អកុំបៀនបៀតធ្វើទុកបុកម្នេញធ្វើបាបដល់មនុស្សអីពីព្រោះថាវាគ្មានប្រយោជន៍អីទេគឺមានតែធ្វើឲ្យញោមទទួលនៅផលកម្មបាបមិនចេះចប់មិនចេះហើយអញ្ចឹងហើយសូមញោមទម្លាក់នៅភាពកាចសាហាវរបស់ញោមបែរមកប្រព្រឹត្តដើរលើវិថីត្រឹមត្រូវវិញណាស់ញោមខ្មោចព្រៃនោះបន្ទាប់ពីឮពុទ្ធដីកានៃការព្រានប្រដៅរបស់លោកឪឌឿនខ្មោចព្រៃនោះក៏ចាប់ផ្ដើមលះបង់នៅអំពើអាក្រក់របស់ខ្លួនកែប្រែខ្លួនឯងដើម្បីរកកុសលផលបុណ្យម្ដងហើយខ្មោចព្រៃនោះក៏បាននិយាយហាមប្រាមទៅកាន់លោកឪឌឿនហើយនឹងកូនសិស្សរបស់លោកថាកុំនិមន្តបន្តធ្វើធុដងទៅក្នុងព្រៃជ្រៅទៀតអីក៏ព្រោះថានៅក្នុងព្រៃជ្រៅគឺសិតសឹងតែជាព្រៃអាថ័ន្តគ្រោះថ្នាក់ទាំងឡាយទាំងពួងនៅក្នុងព្រៃគឺតែងតែកើតមានមួយយ៉ាងចូលទៅក្នុងព្រៃជ្រៅជួរភ្នំត្បែងនេះគឺមានពពួកសត្វដែលកាចសាហាវព្រមទាំងច្រាព្រៃហើយនឹងព្រាយខ្លះកំពុងតែកាំងនៅក្នុងព្រៃនោះផងប្រសិនបើលោកឪហើយនឹងកូនសិស្សរបស់លោកនិមន្តទៅដល់ក្នុងព្រៃនោះហើយខ្លាចក្រែងថាដូចកំពុងតែយកជីវិតទៅចោលនៅក្នុងព្រៃនោះអញ្ចឹងអាចនឹងត្រូវពពួកច្រាព្រៃព្រាយខ្លះពួកវាហែកស៊ីមិនខានឆេនពេលដែលគេស្ដាប់ឮបែបហ្នឹងគឺគេបានត្រឹមតែរន្ធត់ក៏ប៉ុន្តែសម្រាប់លោកឪឌឿនពេលនោះគឺលោកមិនបានគិតថានោះគឺជាឧបសគ្គអីទេដែលហេតុថាលោកចូលមកក្នុងព្រៃដើម្បីធ្វើធុដងបដិបត្តិធម៌គឺលោកឪឌឿនក៏បានដឹងដែរថាត្រូវជួបរឿងរ៉ាវអ្វីខ្លះនៅក្នុងព្រៃដោយខ្មោចព្រៃនោះបន្ទាប់ពីឮគោលបំណងរបស់លោកដែលលោកមានសង្ឃដីកាបែបហ្នឹងខ្មោចព្រៃនោះគេក៏មិនបានហាមប្រាមដល់លោកឪទៀតដែរគឺបានស្របទៅតាមគោលបំណងរបស់លោកឪតែម្ដងអញ្ចឹងហើយសាច់រឿងរបស់លោកឪឌឿនហើយនឹងកូនសិស្សរបស់លោកក៏សូមស្លេះតែប៉ុណ្ណេះ
សូមអ្នកទាំងអស់គ្នាកុំភ្លេចទស្សនាសាច់រឿងភាគបន្តទៀតតើលោកឪឌឿនហើយនឹងកូនសិស្សរបស់លោកនឹងត្រូវជួបអ្វីខ្លះដូច្នេះហើយប្រសិនបើមានកំហុសខុសឆ្គងនៅចំណុចណាមួយក៏សូមអធិស្ឋានដល់នីតិរន្ធត់ 3D ផងជាចុងក្រោយនីតិរន្ធត់ 3D ក៏សូមអរគុណហើយនឹងជម្រាបលា